្លាមមើលនឹងការពីប្រាសាទព្រះលៀនខេត្តព្រះវិហារអំពីវនាលដល់រដ្ឋាភិបាលសាងសង់ចណ្ដាលឡើងទៅលើកំពូលភ្នំដែលមានកម្ពស់350ម៉ែត្រដើម្បីចូលទស្សនាប្រាសាទអ្នកជំនាញផ្នែកបុរាណវិទ្យាឯកភាពចំពោះការស្នើរបស់ពលរដ្ឋក្នុងការបង្កើនភាពងាយស្រួលដល់ភ្ញៀវទេសចរជាតិនិងអន្តរជាតិមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តព្រះវិហារប្រគល់ឲ្យក្លាមើលនឹងការពីប្រាសាទព្រះលៀនរៀបរាប់ថាលោកស្រីទទួលភារកិច្ចមើលថែរក្សាការពីប្រាសាទព្រះលៀនរយៈពេល11ឆ្នាំមកហើយទន្ទឹមនឹងការការពីមិនឲ្យមានជនខិលខូចចូលមកជីកគាស់វត្ថុបុរាណនិងបោះសម្អាតទីធ្លាលោកស្រីក៏ទទួលបានប្រាក់ឈ្នួលយ៉ាងសមរម្យផងដែរខ្ញុំចង់តែថាសូមឲ្យជួយធ្វើចិន្តើប៉ុណ្ណោះឯងឲ្យបានធ្វើយ៉ាងម៉េចឲ្យបានចិន្តើឲ្យបានបងប្អូនឡើងមកឲ្យបានស្រួលទាំងអស់គ្នាព្រោះខ្ញុំចោះអីណាប្រាក់ខែនោះអីណាយកមកសន្សំមួយខែតម្រាំដល់ខែទៀតសន្សំនឹងបានចាក់ចិន្តើឲ្យបងប្អូនប្រជាពលរដ្ឋឡើងក៏ខ្ញុំចោះអីណាដោះស្រាយគ្រួសារខ្វះខាតទៀតមិនគ្រប់ចោះបើថានេះសំណពរតែប៉ុណ្ណោះឯងបើថាបានជួយអីជាបុរាណវិជាយល់ថាប្រាសាទព្រះលៀនមានសោភ័ណភាពស្រស់ស្អាតបែបធម្មជាតិនិងមានស្រះទឹកនៅពីខាងមុខផ្លូវចូលតាំងពីសម័យដើមប៉ុន្តែសប្តាហ៍ថ្ងៃភ្ញៀវទេសចរចូលទស្សនាដោយឡើងតាមថ្មនៅខាងក្រោយខ្នងប្រាសាទទៅវិញរដ្ឋាភិបាលគួរសង់ចណ្ដាលឬធ្វើផ្លូវចូលតាមទីធ្លាខាងមុខដើម្បីអាចទាក់ទាញភ្ញៀវទេសចរលោកបន្តថាប្រាសាទព្រះលៀនបានកសាងឡើងដើម្បីគោរពបូជាដល់ព្រះសិវៈក្នុងសតវត្សទី10នៃគ្រិស្តសករាជកាលណាយើងមកយើងឡើងមកពីលិខខាងលិចយើងឃើញតួប្រាសាទអត់នឹងមុនលាយជាមួយថ្មភក់និងថ្មបាយក្រៀមនឹងមុនដែលបាក់បែកហើយនឹងហើយបន្ទាប់មកយើងឃើញតួប៉មដែលសិតវិថ្មភក់ទាំងស្រុងអ្វីទៅជារចនាបថតើប្រាសាទនឹងសង់នៅឆ្នាំណាយើងដឹងហើយទៅដល់សម័យនឹងអង្គរប្រាសាទទាំងអស់ភាគច្រើនសង់ពីថ្មភក់និងថ្មបាយក្រៀមចុះប្រាសាទនេះទៅជារចនាបថអង្គរឬមិនមែនអង្គរដូចគ្នានៅប្រាសាទបកោដើមសម័យអង្គរសតវត្សទី10ទី9ទី10អញ្ចឹងនៅមានអត្តនឡាយចំពោះខ្ញុំអ្វីដែលមើលផ្ទាល់នឹងភ្នែកខ្ញុំមើលរចនាបថទៅលើតោចម្លាក់តោទៅផ្ដែរហើយទម្រង់បដិមាសេះសល់ខ្លះតិចតួចទៀតនៅលើហ្នឹងគឺរចនាបថនៅក្នុងសម័យអង្គរតែម្ដងអ្នកជំនាញបុរាណវិទ្យានិងប្រវត្តិសាស្ត្រខ្មែររូបនេះបានបន្ថែមទៀតថារដ្ឋាភិបាលគួរតែមានវិធានការក្នុងការផ្សព្វផ្សាយពីប្រវត្តិប្រាសាទបុរាណនីមួយៗដល់កូនខ្មែរជំនាន់ក្រោយឲ្យបានដឹងជាជាងការបំផុសគំនិតរំកំសាន្តបច្ចុប្បន្នយុវជនខ្មែរមិនបានយល់ដឹងពីផ្នែកប្រវត្តិសាស្ត្រពិសេសពាក់ព័ន្ធនឹងប្រាសាទបុរាណឲ្យបានស៊ីជម្រៅនៅឡើយទេនាងខ្ញុំរតសុភ័ក្រសារព័ត៌មានតោះអានរាយការណ៍ពីខេត្តព្រះវិហារ